នេះកុំនិយាយជាមួយមនុស្សអត់ប្រយោជន៍តើបង ម៉ៃជប់សិនហេលេងដៃកុំអេម៉ៃអរេណាងពីសន្យា អើយតាំងពីឪវាងាប់ជិត20ឆ្នាំហើយឯងណែម៉ាយអំប្រៅនៅតែពីរអ្នកកូនស្រីម្នាក់ហើយពីមួយថ្ងៃទៅមួយថ្ងៃទៅរស់ស៊ីរត់តែចុះទៅចុះទៅហើយឥឡូវហ្នឹងចង់ឲ្យកូនស្រីទៅធ្វើការនៅភ្នំពេញគេដឹងមកអូនវាព្រមទៅមិនព្រមទៅទេនេះមានតែហៅមកអូនមកសួរតិចសិនមកអូនសិមីអើកូនណាទីមកកូនម៉ែចង់សួរកូនឯងតិចកូន ម៉ែហៅខ្ញុំមានកាយមែនដែរ អើយម៉ែហ្នឹងហៅកូនឯងចង់ឲ្យកូនឯងធ្វើការនៅភ្នំពេញកូនឯងគិតមិនកូនទៅមួយអ្នកស្គាល់គ្នាហ្នឹងណាត្រូវពូក្មួយយើងដែរទេមិនកូនទៅមិនទៅកូនឥឡូវកូនឯងគិតម៉េចកូនឯងប្រាប់ម៉ែមក បើខ្ញុំទៅមានណាគេមើលម៉ែឯងបើម៉ែឯងចាស់ឯហ្នឹង អីទេកូនសំខាន់កូនក៏រត់ថ្ងៃហើយម៉ែក៏ចាស់ដែរហើយអត់មានចំណូលចូលក្នុងក្រុមគ្រួសារទេម៉ែចង់ឲ្យកូនទៅរកស៊ីនៅភ្នំពេញហ្នឹងដើម្បីអីដើម្បីមានជីវភាពមកខ្លះព្រោះអីកូនក៏ដឹងហើយរាល់ថ្ងៃម៉ែខ្វះលក់បន្លែបន្តិចបន្តួចដើម្បីចិញ្ចឹមជីវភាពបាយរួចពេលពេលទេកូន ហើយថ្ងៃហ្នឹងម៉ៃដាក់បញ្ជូននៅបឹងឈោកនេះស្មានហ្នឹងឯងម៉ៃអត់ទាន់ឃើញមកទៀតនឹកម៉ៃដល់ហើយនឹងស្មានណាមិនដល់ទេគួយចាំក្រោមឈើហ្នឹងមួយថ្ងៃហើយ វ៉ា អូនមកហ៎ ម៉ែចាប់ អង្គុយសិន យូរ មក បង ចាំយូរដែរហើយអូនឯងនឹកបងអត់ អូននឹកម៉ែឯងដែរតើបង បងខានជួបមុខអូនឯងមួយថ្ងៃនឹកអូនឯងឡើងចង់ស្ទះទ្រូងហើយ ប៉ណ្ណាម៉ែឯងអឺបងខកដែរខកកន្លែងអង្គុយសិនណាបង នេះអូនអង្គុយក្រោមឈើនេះនេះអូនអង្គុយកន្លែងសិននេះ តើបង ហត់អត់អូន ហត់តើបង អូនឯងមុខក្រៀមហ៎មានរឿងអីមែន ម៉ែអូនមានចង់ប្រាប់មួយថ្ងៃហ្នឹងណា រឿងអីមែនអូន ម៉ែគាត់ឲ្យអូនទៅភ្នំពេញហ៎បង អូនឯងដល់ចិត្តទៅចោលបងដែរមែន អូនអត់ចង់ទៅតែម៉ែខំឲ្យអូនទៅ ធ្វើម៉េចអញ្ចឹងបើជាតម្រូវការរបស់ម៉ែអូនញ៉ៃអញ្ចឹងអូនទៅស្មានណាដែរ តិចទៀតអូនទៅឡើយបង អូនឯងកុំភ្លេចបងណា អូនតែភ្លេចមួយថ្ងៃថ្ងៃសន្យា អូនឯងសន្យាឲ្យបងណា អូនសន្យា ឥឡូវអូនឯងបិទភ្នែកសិនណា អឺម៉ែមានអីស្ប្រៃអូនមែន បិទភ្នែកសិនណា អុយបងស្អាតណាស់បង អូននិយាយអញ្ចឹងអូនឯងទៅស្មានណាដែរ តិចទៀតអូនទៅឡើយហើយ អូនឯងសន្យាឲ្យបងណាថាមិនភ្លេចបង អូនសន្យាអូនតែភ្លេចមួយថ្ងៃនេះ បងនៅចាំអូនឯងនៅស្រុកស្រែអូនឯងកុំភ្លេចកន្លែងដើមឈើសាងស្នេហ៍យើងណា អូនមិនភ្លេចទេអូនទៅតែមួយរយៈទេបងអូននឹងមកវិញហើយ ហឹមពេលដែលអូនទៅភ្នំពេញដឹងថាបងដឹកអូនឯងងាប់ហើយ អូនក៏នឹកមួយថ្ងៃដែរ តែធ្វើម៉េចបើវាជាតម្រូវការម៉ែអូនហ្នឹង ឥឡូវរៀងថ្ងៃណាអូនទៅសិនទៅណាបង អញ្ចឹងចាំបងជួយដំណើរអូនឯងទៅចឹង ឥឡូវម៉ែជួនដំណើរអូនត្រឹមនឹងសិនណានេះ បាទអូនហើយអូននៅភ្នំពេញកុំភ្លេចមើលថែខ្លួនឯងផងណា ដូចគ្នាម៉ែកុំភ្លេចមើលថែខ្លួនឯងផងណា ឥឡូវអូនឯងឆាប់ទៅរឿងថ្ងៃដែរ ឥឡូវអូនទៅសិនណា បាទអូន ព្រុងព្រៀនអប្រៃរឹងស្យាគេមកប្រហារ អើយចិត្តមិនចង់ឲ្យកូនទៅឆ្ងាយទេស្អីយើងមានតែពីរអ្នកម៉ែឲ្យកូនតែធ្វើម៉េចបើជីវភាពយើងវាអត់ហើយកូនអើយកូនទៅគេហ្នឹងឲ្យវា ម៉ាក់មានសួរម៉ាក់ អូអាជាវឯង ហ្នឹងហើយមីទៅណាយម៉ាក់ មិននៅលើកូន អីក្រែងមីថាទៅភ្នំពេញហ៎ ចាកូនអឺចាំម៉ែហៅឲ្យណាកូន បាទបាទ សិមីកូនចូលមកកូនបងកូនឯងមកយកកូន ចាម៉ែខ្ញុំហើយម៉ែ ឥឡូវហ្នឹងណាមីងឲ្យកូនស្រីមីងហ្នឹងទៅធ្វើការមួយជាមួយឯងហើយមិនម៉ាជួយមើលថែកូនមីងផងណាក្មួយណា បាទបាទម៉ាក់អត់អីចាំខ្ញុំជួយមើល ចាកូនទៅមួយបងណាកូនណាកូនឯងទៅណាកូន ចាម៉ែម៉ែមើលថែសុខភាពខ្លួនឯងផងណាម៉ែណា ចាកូនអត់អីទេអឺមិនម៉ាចាំពេលទៅដល់មិនមិនប្រាប់ម៉ែហោះកូនណា ចាម៉ែ តោះអញ្ចឹងម៉ាក់ខ្ញុំ ម៉ែឡើយជំរាប ជំរាបលាអរគុណ បង កូន ទៅសិនទេម៉ែ តោះអូនអូននៅណៃមើលដីឡៃនោះតំណងអត់ តំណងតើបង បងថាអូនទិញ2 3ហត្តាបរិសាខាក្រុមហ៊ុនយើង មានន័យបងទេសភាពកន្លែងហ្នឹងស្អាតតើបង តោះឥឡូវអូនដើរទៅមើលហាង តើបងទៅក្តៅ នេះអូនទេសភាពកន្លែងហ្នឹងស្អាតអត់ ស្អាតតើបងទេសភាពកន្លែងហ្នឹង ណៃទៅមើលដើរទៅមើលមុខទៀតហ៎ តើបង មានអារម្មណ៍ថាដូចនឹកមីដល់ហើយមិនដឹងថាមីពេលនេះដឹងមិនហើយទេនៅភ្នំពេញអឺណាគេហ្នឹងដូចមីមីមែនហ្នឹងអឺមីមែនតាអឺមី អីអូនណាគេហ្នឹង អូនអត់ដែរស្គាល់ អេឯអាណាគេហ្នឹងមកចាប់ដៃសង្សារអញហ្នឹង ខ្លួនណាលោកក្រិចមកប៉ះគេ អឺអូនមិនអញនិយាយចឹងបងណាបងសង្សារអញឯងណាអញភ្លេចបងហើយមែនចុះឯណាពីសន្យាអញសន្យាថាចាំបងហេតុអីអញភ្លេចបង អូសន្យាយគេខ្ញុំភ្លេចអស់ហើយមីមើលខ្លួនឯងហ្នឹងនៅកថេកថាហ្នឹងក្អៅមិនសមសក់សក់មិនសមក្អៅហ្នឹង អូចុះឯណាពាក្យសន្យាដែលអនសន្យាមួយបងនេះអនភ្លេចពាក្យសន្យាហើយមែនបងណាខំចំណាយពេលចាំឯងរាប់ឆ្នាំហេតុអីបានអនស្គាល់បងចឹង បានទេខ្ញុំអត់មានពីអីត្រូវនិយាយមួយយើងទៀតទេបានទេកុំនិយាយជាមួយមនុស្សអត់ប្រយោជន៍តើបង ម៉ៃជប់សិន ហេលេងដៃកុំឯង ម៉ៃអត់ឯងភ្លេចពាក្យសន្យាម៉ៃអើ